សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃព្រហស្បតិ៍ទី31ខែសីហាឆ្នាំ2017នេះខ្ញុំសូពេជិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកនិយាយថាសហរដ្ឋអាមេរិកមិនអស់មធ្យោបាយខាងការទូតដើម្បីដោះស្រាយជាមួយកូរ៉េខាងជើងទេព្យុះសង្ឃរាបក់បោកនៅលើដីគោកម្ដងទៀតដែលធ្វើមានការធ្លាក់ភ្លៀងយ៉ាងខ្លាំងនៅក្នុងតំបន់ភាគខាងកើតនៃទីក្រុង Houston រដ្ឋ Texas ការវាយប្រហារតាមអាកាសដែលដឹកនាំដោយសហរដ្ឋអាមេរិកបានរារាំងពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមមិនឲ្យទៅដល់ប្រទេសសេរីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ទៅបំពេញទស្សនកិច្ចនៅរដ្ឋ Texas នៅពេលដែលព្យុះសង្ឃរាជាប្រវត្តិសាស្ត្របន្តបក់បោកតំបន់នោះហើយនឹងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលទាមទារឲ្យកាសែត The Cambodia Daily បង្ពន្ធឲ្យឈប់យកលេសកិច្ចវេះពន្ធដោយសាររឿងនយោបាយលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនជាសូមអញ្ជើញលោកពូជីនអរគុណចិនតាលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជីមាទីសបានសង្កត់ថាសហរដ្ឋអាមេរិកមិនអស់មធ្យោបាយខាងការទូតក្នុងការដោះស្រាយជាមួយប្រទេសកូរ៉េខាងជើងទេនៅពេលដែលខ្លួននិយាយដល់វិបត្តិកូរ៉េខាងជើងនោះបន្ទាប់ពីប្រធានាធិបតីត្រាំបាននិយាយថាការចរចាមិនមែនជាដំណោះស្រាយនោះលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកមាទីសបានឆ្លើយតបទៅនឹងសំណួរអំពីសារតាមប្រព័ន្ធ Twitter របស់ប្រធានាធិបតីត្រាំកាលពីព្រឹកថ្ងៃពុធអំពីការដោះស្រាយការគម្រាមកំហែងរបស់កូរ៉េខាងជើងបន្ទាប់ពីការសាកល្បងកំជួច Ballistic កាលពីពេលថ្មីថ្មីនេះរបស់កូរ៉េខាងជើងឆ្លងប្រទេសជប៉ុននោះលោកប្រធានាធិបតីត្រាំបានផ្ញើសារតាមប្រព័ន្ធ Twitter ថាសហរដ្ឋអាមេរិកបានចរចាជាមួយកូរ៉េខាងជើងហើយបានឲ្យប្រាក់ដែលពួកគេបានគម្រាមកំហែងអស់រយៈពេល25ឆ្នាំហើយការចរចាមិនមែនជាដំណោះស្រាយទេមួយថ្ងៃក្រោយពីលោកនិយាយថាជំរឿសទាំងអស់ស្ថិតនៅលើតុកដើម្បីដោះស្រាយជាមួយរដ្ឋាភិបាលក្រុងភ្យុងយ៉ាងនោះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជីម៉ាទីបានស្វាគមន៍រដ្ឋមន្ត្រីការពារប្រទេសកូរ៉េខាងត្បូងនៅមន្ទីរបច្ចកោនកាលពីថ្ងៃពុធនៅពេលដែលប្រទេសទាំងពីរព្យាយាមរកវិធីថាតើត្រូវដោះស្រាយការបង្កហេតុការណ៍ពីពេលថ្មីថ្មីនេះរបស់កូរ៉េខាងជើងយ៉ាងដូចម្តេចលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកបាននិយាយថាយើងបន្តធ្វើការជាមួយគ្នាហើយលោករដ្ឋមន្ត្រីការពារប្រទេសកូរ៉េខាងត្បូងនិងខ្ញុំមានការទទួលខុសត្រូវដើម្បីផ្ដល់ការការពារដល់ប្រទេសប្រជាពលរដ្ឋនិងផលប្រយោជន៍របស់យើងហើយនឹងស្វែងរកគ្រប់វិស័យទាំងអស់ដែលយើងអាចសហការគ្នាបានកូរ៉េខាងជើងបានទទួលស្គាល់ពីការបាញ់កំជ្រួចបាលីស្ទិកកាលពីពេលថ្ងៃអង្គាររំលងលើប្រទេសជប៉ុនដោយនិយាយថាវាជាការប្រឆាំងនិងសមយុទ្ធរួមគ្នានៅពេលឥឡូវនេះរវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកព្យុះសង្ឃរាហាវីដែលជាព្យុះប្រកបដោយគ្រោះថ្នាក់ដែលបានធ្វើឲ្យមានទឹកជំនន់យ៉ាងខ្លាំងនៅក្នុងទីក្រុង Houston រដ្ឋ Texas ហើយបានបង្ខំឲ្យមនុស្សរាប់ម៉ឺននាក់ចេញពីផ្ទះសម្បែងរបស់ខ្លួនបានបោកបក់ម្ដងទៀតកាលពីថ្ងៃពុធដែលវាបានធ្វើចលនាទៅកាន់តំបន់ភាគខាងកើតហើយបានធ្វើមានការធ្លាក់ភ្លៀងយ៉ាងខ្លាំងនៅរដ្ឋ Louisiana ដែលជារដ្ឋជិតខាងក៏ប៉ុន្តែមជ្ឈមណ្ឌលព្យុះសង្ឃរាជជាតិបានព្យាករថាព្យុះនេះនឹងចុះខ្សោយជាបណ្ដើរបណ្ដើរនៅពេលដែលវាធ្វើចលនាទៅកាន់ដីគោកហើយនឹងចាក់ចេញពីទីក្រុង Houston ដែលនៅទីនោះចំនួនមនុស្សដែលមិនដឹងចំនួនបាននៅជាប់គាំងនៅឡើយនៅក្នុងផ្ទះរដ្ឋទៅកាន់ព្រះវិហារគ្រីស្ទសាសនាតក្សតែភក់មានជំរឿត្រឹមចង្កេះក្រុមព្យុះសង្ឃរាតំបន់ត្រូពិចហាវីនៅមានខ្យល់ខ្លាំងដែលមានល្បឿន75គីឡូម៉ែត្រក្នុងមួយម៉ោងនៅឡើយហើយលោកស្រីអេលិនឌុករដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិស្ដីទីសហរដ្ឋអាមេរិកបានព្រមានថាទឹកជំនន់ប្រកបដោយមហន្តរាយទំនង់ថិតនៅរយៈពេលប្រមាណថ្ងៃទៀតបន្ទាប់ពីភ្លៀងជាប្រវត្តិសាស្ត្របានចប់នោះលោកស្រីរដ្ឋមន្ត្រីស្ដីទីបានមានប្រសាសន៍ថាយើងរំពឹងថាការស្ដារឡើងវិញនឹងចំណាយពេលរាប់សិបឆ្នាំនៅក្នុងរដ្ឋ Texas ហើយរដ្ឋាភិបាលសហព័ន្ធមានការងារនៅវិញឆ្ងាយតទៅទៀត
នៅពេលឥឡូវនេះលោកប្រុកឡុងប្រធានរៀបចំចាត់ចែងគ្រាអាសន្នរបស់សហព័ន្ធបាននិយាយថាយើងកំពុងជួយសង្គ្រោះជីវិតមនុស្ស The Voice of America ការវាយប្រហារតាមអាកាសដែលដឹកនាំដោយសហរដ្ឋអាមេរិកបានធ្វើឡើងដើម្បីរារាំងពួកជីហាតក្រុមរដ្ឋអ៊ីស្លាមមិនឲ្យគេចខ្លួនពីតំបន់ភៀកខាងកើតប្រទេសសេរីទៅកាន់ប្រទេសលីបង់នេះតាមការបញ្ជាក់របស់ពួកមន្ត្រីកាលពីថ្ងៃច័ន្ទពួកអ្នកប្រយុទ្ធក្រុមរដ្ឋអ៊ីស្លាមរាប់រយនាក់បានរត់គេចខ្លួនពីតំបន់ព្រំដែនរវាងប្រទេសលីបង់និងសេរីដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងឈប់បាញ់គ្នាហើយបានបើកផ្លូវទៅកាន់ក្រុងដែលកាន់កាប់ដោយក្រុមរដ្ឋអ៊ីស្លាមនៅជិតព្រំដែនប្រទេសអ៊ីរ៉ាក់នៅពេលដែលពួកគេបានប្រឈមការវាយប្រហារតាមអាកាសរបស់សហរដ្ឋអាមេរិកនោះសេចក្តីថ្លែងការណ៍របស់ក្រុមចម្រុះបានប្រាប់ឲ្យដឹងថាការវាយប្រហារតាមអាកាសបានរាំងខ្ទប់ផ្លូវក្បួនកងវររបស់ក្រុមរដ្ឋអ៊ីស្លាមលោក Brett Magook បេសកជនប្រធាននាយកប្រតិសហរដ្ឋអាមេរិកប្រចាំនៅក្រុមចម្រុះប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមបានសរសេរនៅក្នុងប្រព័ន្ធ Twitter ថាគេត្រូវតែសម្លាប់ពួកភេរវជននៅសមរភូមិហើយពួកគេមិនត្រូវអនុញ្ញាតឲ្យពួកទាំងនោះដឹកជញ្ជូនពីប្រទេសសេរីទៅកាន់ប្រទេសអ៊ីរ៉ាក់នោះទេលោកបានសរសេរទៀតថាក្រុមចម្រុះរបស់យើងនឹងជួយធ្វើឲ្យប្រកាសថាពួកភេរវជនទាំងនោះមិនអាចចូលក្នុងប្រទេសអ៊ីរ៉ាក់ឬគេចចេញពីតំបន់ដែលនៅសេសសល់នោះបានឡើយពួកអ្នកកាន់សាសនាអ៊ីស្លាមយ៉ាងហោចណាស់ក៏មួយលាន700,000អ្នកដែរបានចាប់ផ្ដើមធម្មយាត្រាហាជប្រចាំឆ្នាំការពិធីពុទ្ធនៅក្នុងទីក្រុងមេកានៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតដែលជាទីកន្លែងពិសិដ្ឋរបស់អ្នកកាន់សាសនាអ៊ីស្លាមធម្មយាត្រានៅឆ្នាំនេះរួមមានពួកអ្នកកាន់សាសនាអ៊ីស្លាមនិកាយស៊ីតមកពីប្រទេសអ៊ីរ៉ង់ដែលបានធ្វើពហិការមិនចូលរួមពិធីបុណ្យហាជកាលពីឆ្នាំទៅបន្ទាប់ពីចន្លោះខាងការទូតដែលបណ្ដាលមកពីការរត់ជាន់គ្នាស្លាប់កាលពីឆ្នាំ2015បុគ្គលិកសន្តិសុខជាង100,000បានត្រូវដាក់ពង្រាយឆ្នាំនេះដើម្បីបញ្ជាសោតនីតកម្មប្រហាផាល់គ្នាទៅនឹងឆ្នាំ2015ដែលមានមនុស្សជាតិ 2,300 នាក់បានស្លាប់ប្រទេសអ៊ីរ៉ង់តែមួយបានរាយការណ៍ថាមានអ្នកស្លាប់ចំនួន464នាក់ក្នុងឆ្នាំនោះដែលជាចំនួនស្លាប់ច្រើនជាងគេបំផុតក្នុងចំណោមជនបរទេសពិធីបុណ្យហាជនៅឆ្នាំនេះកើតមានឡើងនៅពេលដែលមានចន្លោះខាងការទូតរវាងក្រុមប្រទេសអារ៉ាប់និងប្រទេសកាតាដែលពួកគេបានចាប់ប្រកាន់ពីការគាំទ្រភេរវកម្មប្រទេសអារ៉ាប៊ីសាអូឌីតបានបន្ធូរបន្ថយការរឹតត្បិតដែលបានជាចូលធរមានចាប់តាំងពីថ្ងៃទី5ខែមិថុនាប៉ុន្មានសប្តាហ៍មុនពេលពិធីបុណ្យហាជក៏ប៉ុន្តែប្រទេសកាតាបានអះអាងថាពលរដ្ឋរបស់ខ្លួនមួយចំនួនតូចបានចូលរួមពិធីបុណ្យនោះសភាជាតិនៃប្រទេសប៉ាគីស្ថានបានអនុម័តសេចក្តីសម្រេចចិត្តមួយកាលពីថ្ងៃពុធដែលបានប្រកាសប្រឆាំងយ៉ាងខ្លាំងដល់គោលនយោបាយថ្មីរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំស្ដីពីប្រទេសអាហ្គានីស្ថានហើយបានហៅសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីត្រាំនិងឧត្តមសេនីយ៍ចននីកូសុនស្ដីពីប្រទេសប៉ាគីស្ថានថាជាអរិភាពនិងជាការគំរាមកំហែងលោកប្រធានាធិបតីត្រាំបានប្រើពាក្យខ្លាំងៗសម្រាប់ប្រទេសប៉ាគីស្ថាននៅពេលដែលលោកប្រកាសពីគោលនយោបាយថ្មីរបស់លោកស្ដីពីអាហ្គានីស្ថាននិងតំបន់អាស៊ីខាងត្បូងកាលពីថ្ងៃទី21ខែសីហាលោកប្រធានាធិបតីបាននិយាយនៅក្នុងសន្ទរកថាថាយើងផ្ដល់ប្រាក់រាប់ពាន់លានដុល្លារដល់ប្រទេសប៉ាគីស្ថាននៅពេលជាមួយគ្នានោះពួកគេបានផ្ដល់ទីជម្រកដល់ពួកភេរវជនដែលយើងកំពុងប្រយុទ្ធបន្ទាប់ពីការថ្កោលទោសដល់ឆាប់រហ័សរបស់អង្គការសហប្រជាជាតិដល់សោតដល់ការសាកល្បងកំជួចមីស៊ីលរបស់កូរ៉េខាងជើងឆ្លងប្រទេសជប៉ុនការអំពាវនាវកំពុងកើនឡើងដើម្បីដាក់សម្ពាធកាន់តែខ្លាំងឡើងលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងនិងរដ្ឋបន្ទឹងការដាក់ទណ្ឌកម្មដែលមានស្រាប់បន្ថែមទៀតទោះជាយ៉ាងណាក៏ដោយពួកអ្នកសង្កេតការជឿថាការនេះមិនអាចធ្វើទៅបានទេនៅក្នុងសេចក្តីថ្លែងការណ៍ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានថ្កោលទោសការបាញ់បង្ហោះកាលពីថ្ងៃអង្គារហើយនៅអ្វីដែលខ្លួនបានហៅថាសកម្មភាពសាហាវយងក្នុងរបស់កូរ៉េខាងជើងក៏ប៉ុន្តែមិនបាននិយាយឡើងវិញពីជំរឹះនៃការដាក់ទណ្ឌកម្មថ្មីនោះទេសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាជំរឹះទាំងអស់ស្ថិតនៅលើតុក៏ប៉ុន្តែចិនដែលជាសម្ព័ន្ធមិត្តដ៏ខ្លាំងរបស់កូរ៉េខាងជើងបានថ្កោលបានផ្ដោតទៅលើការអំពាវនាវម្ដងហើយម្ដងទៀតរបស់ខ្លួនឲ្យវិលត្រឡប់ទៅកាន់តុចរចាដែលជាប់គាំងជាយូរយារណាស់មកហើយហើយគ្រប់ភាគីទាំងអស់ត្រូវចាត់វិធានការមិនត្រូវចាត់វិធានការណាមួយដែលបង្កើនការតានតឹងនោះឡើយលោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីបានព្រមមានការប្រឆាំងនឹងចំណាត់ការឯកតោភាគីដោយប្រទេសណាមួយប
ប្រឆាំងនឹងកូរ៉េខាងជើងដោយជជែកហេះផលថាវិធានការបែបនេះរំលោភច្បាប់អន្តរជាតិតែប្រមាណថ្ងៃទៀតប៉ុណ្ណោះដល់ពេលដែលម្ចាស់កាសែតទឹក Cambodia Daily ត្រូវអនុវត្តកាតព្វកិច្ចបង់ពន្ធចំនួនជាង6លានដុល្លារអាមេរិកដល់រដ្ឋាភិបាលចាងវ៉ាងរងនៃកាសែតនេះស្នើឲ្យរដ្ឋាភិបាលនានាជួយអន្តរាគមន៍ទប់ស្កាត់ការខិតខំដែលមិនត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការរឹបអូសទ្រព្យសម្បត្តិនិងបិទកាសែតខ្លួនអគ្គនាយកដ្ឋានពន្ធដារបានចេញសេចក្តីបំភ្លឺដោយស្នើឲ្យកាសែតនេះបង់ពន្ធឲ្យឈប់ប្រឌិតការប្រព្រឹត្តខុសនិងការបង់ពន្ធនេះថាជារឿងនយោបាយលោកហុលរស្មីនៃ VOA ជួលសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រមានកាសែត The Cambodia Daily ខ្លាំងៗឲ្យឈប់យកការគេចវេះមិនបង់ពន្ធជូនរដ្ឋមកធ្វើជារឿងនយោបាយនិងក្រៅរំលឹកកាសែតនេះឲ្យបង់ពន្ធឬក៏ប្រឈមនឹងការអនុវត្តច្បាប់ដែលមានជាធរមាននេះបើយោងតាមសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារដែល VOA ទទួលបានកាលពីល្ងាចថ្ងៃអង្គារកន្លងទៅសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារកើតមានឡើងក្រោយប្រតិបត្តិសារព័ត៌មាន The Cambodia Daily បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទដោយបានលើកឡើងថាសេរីភាពសារព័ត៌មានកំពុងស្ថិតក្រោមការវាយប្រហារនៅក្នុងប្រទេសកម្ពុជាដោយរដ្ឋាភិបាលដែលកំពុងសម្ដៅមកបិទកាសែត The Cambodia Daily សេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារចុះថ្ងៃទី29ខែសីហាបានសរសេរថាក្រោយពីមានការបំភ្លឺជាច្រើនលើកច្រើនសារនឹងមានការជួបពិភាក្សាដោយផ្ទាល់រវាងអគ្គនាយកដ្ឋានពន្ធដារនិងតំណាងសារព័ត៌មាន The Cambodia Daily នាពេលថ្មីៗនេះអគ្គនាយកដ្ឋានពន្ធដារពិនិត្យឃើញថាសារព័ត៌មានមួយនេះនៅតែមិនព្រមទទួលយកការពិតដែលថាខ្លួនមិនបានបំពេញកាតព្វកិច្ចសារពើពន្ធបានត្រឹមត្រូវហើយនៅតែព្យាយាមទាញភ្ជាប់ការមិនបំពេញកាតព្វកិច្ចពន្ធដារថាជាចេតនានយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប៉ុនប៉ងបិទកាសែតរបស់ខ្លួនទៅវិញអគ្គនាយកដ្ឋានពន្ធដារក៏បានអះអាងថាខ្លួនក៏បានរកឃើញថាកាសែត The Cambodia Daily ដែលបាននឹងកំពុងដំណើរការអាជីវកម្មរហូតមកមិនបានគោរពកាតព្វកិច្ចស្របតាមបទបញ្ញត្តិច្បាប់ស្តីពីពន្ធដារនិងបានប្រព្រឹត្តអំពើកិច្ចវេះពន្ធរាប់ឆ្នាំដោយមិនប្រកាសបង់ពន្ធសូម្បីតែមួយរៀលណាសោះមិនតែប៉ុណ្ណោះថែមទាំងប្រមូលអាករលើតម្លៃបន្ថែមដែលជាថវិកាត្រូវបង់ជូនរដ្ឋដោយអ្នកប្រើប្រាស់យកទៅដាក់ហោប៉ៅផ្ទាល់ខ្លួនហើយចោតប្រកាន់មកលើរាជរដ្ឋាភិបាលខុសពីការពិតទៅវិញសេចក្តីបំភ្លឺនោះបានចោតសួរក្នុងន័យដើមថាតើករណីនេះគឺជាបញ្ហានយោបាយដែលរាជរដ្ឋាភិបាលគម្រាមទៅលើសេរីភាពសារព័ត៌មានឬយ៉ាងណាតើសារព័ត៌មានដទៃទៀតដែលបានប្រកាសបង់ពន្ធត្រឹមត្រូវមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលគេឃើញកាសែត The Cambodia Dailyមិនប្រកាសបងពុនបែបនេះតើនេះឬជាការប្រកួតប្រជែងស្មើភាពគ្នាដែលមជ្ឈដ្ឋានអ្នកជាប់ពុនគ្រប់រូបប្រាថ្នាចង់បានឬជាបញ្ហានយោបាយដើម្បីប៉ុនប៉ងបិទកាសែតមួយនេះក៏ប៉ុន្តែអ្នកស្រី Debora Christian Steele ចាងវាងរងកាសែត The Cambodia Daily បានបញ្ជាក់អ្នកសារព័ត៌មានតាមផ្សារអេឡិចត្រូនិកឬអ៊ីមែលថាកាសែត The Cambodia Daily មិនដែលអាចឬប្រមូលអាករលើតម្លៃបន្ថែមហៅកាត់ថា VAT ដោយគ្មានលេខសម្គាល់ពន្ធដារនោះទេហើយរាល់លុយដុល្លារនៃ VAT ដែលបានប្រមូលឬចំណូលពន្ធដែលបានដកទុកត្រូវបានបង់អ្នកស្រីបានសរសេរតាមសារអេឡិចត្រូនិកឬអ៊ីមែលក្នុងន័យដើមថាប្រសិនបើពួកគេចង់បានផុសតាំងនេះពួកគេអាចមើលទៅលើវិក័យប័ត្រផ្ទាល់របស់ពួកគេក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានធ្វើការផ្សាយពាណិជ្ជកម្មជាមួយពួកយើងអស់រាប់ទសវត្សរ៍មកហើយដូច្នេះពួកគេបានដឹងហើយចាំបាច់ត្រូវផ្ដល់ការយល់ព្រមអ្នកស្រី Debora Christian Steele មិនបានឆ្លើយសំណួររបស់ VOA អំពីថាតើអ្នកស្រីនៅជឿថាការចាប់បង្ខំឲ្យបង់ពន្ធរបស់អគ្គនាយកដ្ឋានពន្ធដារជារឿងនយោបាយឬយ៉ាងណានោះឡើយមកដល់រសៀលថ្ងៃពុធនេះក្នុងកិច្ចខិតខំការពារប្រតិបត្តិការរបស់កាសែត The Cambodia Daily អ្នកស្រី Debora បានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានបន្ទាន់មួយដែល VOA ទទួលបានកាលពីថ្ងៃច័ន្ទថាកាសែត The Cambodia Daily កំពុងស្ថិតក្រោមការឡោមព័ទ្ធហើយថាចំនួនលុយដែលត្រូវបង់ដោយច្រើនដែលរដ្ឋាភិបាលកំណត់ឡើងសម្រាប់កាសែត The Cambodia Daily គឺជាការវាយប្រហារមួយមកលើសេរីភាពសារព័ត៌មានដែលគេគ្រាន់តែខ្លែងវាជារឿងចំនួនពន្ធដារមួយប៉ុណ្ណោះអ្នកស្រី Debora ត្រូវបានដកស្រង់សម្ដីក្នុងសេចក្តីប្រកាសព័ត៌មាននោះក្នុងខ្លឹមសារដើមថារដ្ឋាភិបាលកម្ពុជាធ្វើផែនការរឹបអូសទ្រព្យសម្បត្តិរបស់ពួកយើងដែលជាការរំលោភបំពានទាំងស្រុងលើសន្ធិសញ្ញាវិនិយោគទ្វេភាគីនានាដែលកម្ពុជាបានចុះហត្ថលេខាដើម្បីផ្ដល់ការការពារអ្នកវិនិយោគបរទេសក៏ដូចជាកាតព្វកិច្ចជាច្រើននៃអង្គការពាណិជ្ជកម្មពិភពលោកអ្នកស្រី Debora ត្រូវបានដកស្រង់សម្ដី
្នុងខ្លឹមសារដែលបន្ថែមថារដ្ឋាភិបាលនានានៅជុំវិញពិភពលោកត្រូវចាត់វិធានការឥឡូវនេះដើម្បីជួយវាយបំបែកកិច្ចខិតខំបិទកាសែតពួកយើងគ្រាដែរអសនវត្តនៃការបងពុនរបស់កាសែត The Cambodia Daily កំពុងខិតជិតមកដល់ក្រុមអង្គការសង្គមស៊ីវិលមួយចំនួនបានធ្វើយុទ្ធនាការតាមបណ្ដាញសង្គម Facebook ដោយបានលើកឡើងពីអំពាវនាវថា Save the Daily Save Free Media ឬជាភាសាខ្មែរជួយសង្គ្រោះ Cambodia Daily និងសេរីភាពសារព័ត៌មាននៅកម្ពុជាលោកយឿងសុធារាមន្ត្រីច្បាប់និងអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោត Confrel យល់ថារដ្ឋាភិបាលគួរមានការយោគយល់ដល់កិច្ចការឯករាជ្យរបស់ស្ថាប័នព័ត៌មាន The Cambodia Dailyដោយរកវិធីសាស្ត្រដែលអាចឲ្យកាសែតនេះបានទូទាត់ប្រាក់ពន្ធផងនិងបានដំណើរការវិជ្ជាជីវៈរបស់ខ្លួនបន្តទៀតផងលោកបានប្រាប់ VOA បន្ថែមថាការបិទកាសែតនេះអាចជាការបាត់បង់ប្រភពព័ត៌មានសំខាន់មួយសម្រាប់ដំណើរនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងកិច្ចអភិវឌ្ឍសង្គមនៅកម្ពុជារដ្ឋាភិបាលម្នាក់ឯងគឺថាมันអាចធ្វើទៅបានទេគឺថាវាទាល់តែមានអ្នកវិជ្ជាជីវៈឯករាជ្យណាមួយដែលស្វែងរកនៅអង្គហេតុផ្សេងៗឬក៏ថាជាព្រឹត្តិការណ៍ផ្សេងៗដើម្បីយកមកគោះរំលើងមកបង្ហាញដើម្បីឲ្យរដ្ឋាភិបាលហ្នឹងមើលពីចំណុចខ្វះខាតទាំងនោះហើយធ្វើការកែប្រែដូច្នេះវាមានសារៈសំខាន់ណាស់ជាពិសេសក្នុងរបបប្រជាធិបតេយ្យដោយប្រទេសកម្ពុជាយើងគឺវាចាំបាច់ខ្លាំងមែនទែនបើមិនជាមានការបិទបែបនោះខ្ញុំគិតថាវាជាការប៉ះពាល់ដល់ធនធានសម្រាប់ដំណើរការវិជាតបតៃនៅប្រទេសកម្ពុជាលោកបានថ្លែងបន្តថាវាប៉ះពាល់មួយទៀតគឺថាប៉ះពាល់ដល់ដំណើរការនៃការអភិវឌ្ឍប្រទេសរបស់យើងពីព្រោះយើងត្រូវការសម្លេងគ្រប់មជ្ឈដ្ឋានគ្រប់សម្លេងទាំងអស់ទោះបីជាសម្លេងរិះគន់ក្តីទោះបីជាសម្លេងឯករាជ្យក្តីសម្លេងមាននិន្នាការស្របជាមួយនឹងរដ្ឋាភិបាលក្តីគឺថាយើងត្រូវការទាំងអស់ហើយយកទស្សនៈទាំងអស់នោះមកពិចារណារដ្ឋាភិបាលបានដាក់អសនវត្តឲ្យកាសែត The Cambodia Daily បង្ពន់ឲ្យបានមុនថ្ងៃទី4ខែកញ្ញាបន្ថែមលើចំណាត់ការពន្ធដារដែលគេមើលឃើញថាជារឿងគួរឲ្យភ្ញាក់ផ្អើលនោះរដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនក៏បានប្រកាសបិទការិយាល័យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI នៅរាជធានីភ្នំពេញនិងបណ្តេញចេញបុគ្គលិកបរទេសរបស់អង្គការនេះចេញពីប្រទេសទាំងអង្គការ NDI និងកាសែត The Cambodia Dailyបានដំណើរការនៅក្នុងប្រទេសកម្ពុជាអស់ជាង20ឆ្នាំមកហើយវិធានការទាំងនេះកើតមានឡើងនៅក្រោយការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាដែលអ្នកសង្កេតការណ៍មួយចំនួនមើលឃើញថាមានលក្ខណៈមិនទាន់សេរីនិងយុត្តិធម៌ពេញលេញនៅឡើយបន្ទាប់ពីមានចំណាត់ការតឹងរឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលសម្រេចចិត្តបណ្តេញស្ថាប័នគ្រប់គ្រងប្រជាធិបតេយ្យនិងយាយីដល់ដំណើរការផ្សព្វផ្សាយរបស់សារព័ត៌មានឯករាជ្យសមាជិកសភាអាមេរិកគឺលោក Alan Lowenthal ប្រាជ្ញាថានឹងតស៊ូមតិក្នុងសភាសហរដ្ឋអាមេរិកទាំងមូលជាមួយនឹងក្រុមរបស់លោកដើម្បីជំរុញឲ្យមានសម្ពាធសេដ្ឋកិច្ចបន្ថែមលើកម្ពុជាលោក Alan Lowenthal នៃគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ California និងជាសហប្រធានគណៈកម្មាធិការសភាដើម្បីពិនិត្យតាមដានស្ថានភាពនៅកម្ពុជា Congressional Cambodia Caucus ដែលយកចិត្តទុកដាក់ពីបញ្ហាកម្ពុជាបានថ្លែងប្រាប់ VOAក្នុងកិច្ចសម្ភាសន៍ដាច់មុខមួយកាលពីថ្ងៃសុក្រកន្លងទៅថាសហគមន៍អន្តរជាតិរដ្ឋាភិបាលអាមេរិកាំងនិងសភាអាមេរិកាំងទាំងមូលចាំបាច់ត្រូវមានវិធានការបន្ថែមនិងថ្កោលទោសលើរដ្ឋាភិបាលកម្ពុជាយ៉ាងណាក្តីសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារបានលើកឡើងថាប្រសិនបើសហគមន៍អន្តរជាតិណាមួយដែលមាននានាការគ្រប់គ្រងកាសែត The Cambodia Daily ហើយមានបំណងចង់ដឹងច្បាស់បន្ថែមអំពីការកំណត់ពន្ធឡើងវិញនេះអគ្គនាយកដ្ឋានពន្ធដារនឹងស្វាគមន៍និងធ្វើបទបង្ហាញជូនលម្អិតអំពីករណីនេះអគ្គនាយកដ្ឋាននេះក៏បានអះអាងថាខ្លួនបានចំណាយពេលរាប់ឆ្នាំក្នុងការស៊ើបអង្កេតប្រមូលផ្ដុំព័ត៌មានពាក់ព័ន្ធនឹងកាសែត The Cambodia Daily សម្រាប់ធ្វើជាមូលដ្ឋានក្នុងការកំណត់ពន្ធឡើងវិញនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកជាពិសេសគឺកម្មវិធី Hello VOA ក្រោមប្រធានបទសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ដែលមានលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាវាគ្មិនអ
ទៅទៀតនេះលោកចឹងពុយជីននឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកពុយជីនអរគុណចិនណាមនុស្សយ៉ាងហោចណាស់ក៏5នាក់ដែលបានស្លាប់នៅក្នុងទឹកចំនួនដែលបណ្ដាលមកពីរដូវមូសុងនៅតំបន់ Mumbai ដែលជារដ្ឋធានីហិរញ្ញវត្ថុនៃប្រទេសឥណ្ឌានេះតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលឥណ្ឌាកាលពីថ្ងៃពុធភ្លៀងធ្លាក់យ៉ាងខ្លាំងបានបញ្ឈប់ដំណើរការរបស់ទីក្រុងធ្វើឲ្យផ្លូវនានាមិនអាចធ្វើដំណើរបានហើយបានបិទបណ្ដាញផ្លូវដាច់ជាក្រុងមួយរយៈដែលត្រូវបានប្រើប្រាស់ដោយពួកអ្នកធ្វើដំណើររាប់លានអ្នកមនុស្សរាប់ម៉ឺននាក់បានជាប់គាំងនៅការិយាល័យអស់រយៈពេលមួយយប់រទេះភ្លើងជារឿយៗធ្វើដំណើរពេញមួយថ្ងៃនៅថ្ងៃអង្គារពេលរសៀលក៏ប៉ុន្តែចរាចរណ៍នៅមានភាពច្របូកច្របល់ហើយការិយាល័យនិងសាលារៀនភាគច្រើនបានបិទទ្វារកាលពីថ្ងៃពុធការកាន់អំណាចរយៈពេល6ខែការសង្កត់ធ្ងន់នៃគោលនយោបាយការបរទេសរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងទទួលបានការយកចិត្តទុកដាក់កាន់តែខ្លាំងឡើងនៅពេលដែលជាបេក្ខជនប្រធានាធិបតីលោកត្រាំបាននិយាយថាមានការផ្លាស់ប្ដូរគោលនយោបាយការបរទេសនៅក្នុងរដ្ឋបាលរបស់លោកក៏ប៉ុន្តែពួកអ្នកជំនាញជាច្រើននិយាយថាបញ្ហាសំខាន់ៗដូចជាអាហ្គានីស្ថានសេរីនិងកូរ៉េខាងជើងលោកត្រាំកំពុងបន្តទៅតាមគោលនយោបាយសហរដ្ឋអាមេរិកដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងលោកបារ៉ាក់អូបាម៉ាប្រធានាធិបតីកាន់តំណែងមុនរបស់លោកព្យុះសង្ឃរៈហាវីដែលជាព្យុះតំបន់ត្រូពិចដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកបានធ្វើឲ្យមានការធ្លាក់ភ្លៀង127សង់ទីម៉ែត្រនៅក្នុងទីក្រុង Houston ក្នុងរយៈពេល4ថ្ងៃកន្លងមកនេះទឹកចំនួនយ៉ាងធំនេះនៅក្នុងទីក្រុងនោះបានធ្វើឲ្យមានការតានតឹងក្នុងចិត្តយ៉ាងខ្លាំងលោកស្រី Carolina Morales ដែលបានរើទៅទីក្រុង New York ជាមួយស្វាមីរបស់លោកស្រីកាលពីខែមករាហើយបានធ្វើដំណើរត្រឡប់ទៅទស្សនាក្រុងនោះដោយមិនក្រងទុកមួយបាននិយាយថារដ្ឋតិចសាសជានិច្ចការជាផ្ទះរបស់ខ្ញុំឥឡូវនេះបានលិចទឹកអស់រលីងវាធ្វើឲ្យប៉ះពាល់ចិត្តខ្ញុំយ៉ាងខ្លាំងសហរដ្ឋអាមេរិកកំពុងស៊ើបអង្កេតពីលទ្ធភាពនៃការស្លាប់ជនស៊ីវិលនៅក្នុងការវាយប្រហារតាមអាកាសក្នុងប្រទេសអាហ្គានីស្ថានដោយសង្ឃឹមថានឹងបញ្ជាការរិះគន់ពីចំណាត់ការមិនល្អដោយអតីតប្រធានាធិបតី George W. Bush ពីការឆ្លើយតបដែលយឺតយ៉ាវដល់ព្យុះសង្ឃរាកាទីណាកាលពីជាងមួយទសវត្សមុនប្រធានាធិបតី Trump បានធ្វើដំណើរតាមយន្តហោះទៅកាន់រដ្ឋតិចសាសកាលពីថ្ងៃអង្គារជាមួយសមាជិកគណៈរដ្ឋមន្ត្រីជាច្រើនរូបរបស់លោកនិងពួកនាយកព័ត៌មានជាច្រើនដើម្បីបង្ហាញពីការព្រួយកង្វល់របស់លោកប្រធានាធិបតីដ៏ជន់រងគ្រោះដោយសារព្យុះសង្ឃរាហាវីកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី